ពិធីបុណ្យអុំទូកមានតាំងពីបុរាណកាលដល់យូរលង់មកហើយដែលមានចែងក្នុងឯកសាររបស់ប្រវត្តិវិទូបរទេសក៏ដូចជាតាមសិលាចារឹកនៃប្រាសាទអង្គរហេតុអ្វីបានជាគេរៀបចំពិធីបុណ្យអុំទូកបុណ្យអុំទូកនេះមានការបកស្រាយផ្លែកៗគ្នាជាច្រើនរួមមានតាមសៀវភៅជ័យវរ្ម័នទី7មាននៅក្នុងវិជាស្ថានចែងថានៅសម័យអង្គរនាគ្រិស្តសករាជសតវត្សទី12ក្នុងកម្ពុជាមានសេចក្តីសុខក្សេមក្សាន្តរុងរឿងណាស់ដោយព្រះបាទជ័យវរ្ម័នទី7ស្ដេចចេញធ្វើសង្គ្រាមជើងទឹកបង្ក្រាបពួកចាមដោយកងទ័ពទូកជាចម្បាំងរំដោះក្រុងកម្ពុជាឲ្យរួចស្រឡះចេញពីខ្មាំងសត្រូវនៅគ្រិស្តសករាជ1177ដល់1181រឿងចម្បាំងគ្រានោះមានឆ្លាក់នៅលើជញ្ជាំងប្រាសាទបាយ័ននិងបន្ទាយឆ្មារក្នុងចម្លាក់នោះឃើញមានកងទ័ពទូកយ៉ាងច្រើនមហិមានៃព្រះបាទជ័យវរ្ម័នទី7ប្រថាប់ឈរលើទីតាំងនាវាចម្បាំងដោយទ្រង់ធ្នូនិងដំបងយ៉ាងស្វាហាប់ក្នុងចំណោមកងទ័ពទូកទាំងឡាយតាមឯកសារមួយទៀតបង្ហាញថាល្បែងប្រណាំងទូករបស់ក្រុមជំនុំទំនៀមទម្លាប់លេខ 19.004 និពន្ធដោយលោកថាច់ប៉ែនហៅប៉ាងអាចារ្យនៅពុទ្ធសាសនាបណ្ឌិតរងខេត្តក្លៀងកម្ពុជាក្រោមមានចែងថាសម័យលង្វែកពុស្សសករាជ2071គ្រិស្តសករាជ1528ព្រះបាទអង្គចន្ទទី1ទ្រង់តាំងពញាញាតងារជាស្និទ្ធភូបាលជាស្ដេចត្រាញ់នៅកម្ពុជាក្រោមស្រុកបាសាក់ស្ដេចក្រាញ់នេះបានចាប់របៀបរៀបចំការពារស្រុកមានដូចតទៅនេះក្រុមទី1ហៅថាតបស្រួយហាត់ច្បាំងនឹងទូកដែលមានទ្រង់ទ្រាយដោយទូកប្រណាំងយើងសពថ្ងៃក្រុមទី2ហៅទ័ពជំនួយហាត់ច្បាំងនឹងទូកចៅ2ជួរដែលមានទ្រង់ទ្រាយដោយទូកប្រណាំងយើងសពថ្ងៃក្រុមទី3ហៅទ័ពបាសាក់គឺទូកធំមានដំបូលមានចៅមានក្រោងមានទ្រង់ទ្រាយដោយទូកបាសាក់ហៅទូកពុកចាយតែរៀងស្ដួចវែងមានដំបូលតែមួយកាត់ខាងមុខឥតជញ្ជាំងឡាក់ជាទូកដាក់ស្បៀងអាហារសម្រាប់កងទ័ពរបៀបបង្ហាត់ច្បាំងតាមទំនៀមស្ដេចក្រាញ់កម្ពុជាក្រោមស្រេចលើមន្ត្រី4ទិសចតុស្ដំដែលនៅក្នុងអវត្តស្និទ្ធូបាលស្ដេចក្រាញ់គ្រប់ជំពូកដែលបញ្ញត្តិច្បាប់សម្រាប់ស្រុកឡាក់កំណត់ថ្ងៃពេញបរមីខែកដឹករដូវអអំបុកនោះមន្ត្រីទាំង4ទិសត្រូវកេនទាហានទាំងជើងទឹកជើងគោកមួយថ្ងៃមួយយប់រាល់ឆ្នាំចំណែកទាហានជើងទឹកឲ្យទៅប្រឡងរទ្ធីឯទន្លេពីមកន្ថោកក្នុងខេត្តក្លៀងត្បិតទីនោះជាទីប្រជុំទឹកគ្រប់ខេត្តទៅមកបានស្រួលតាមសៀវភៅនិងឯកសារជាប្រភពទាំងពីរខាងលើនេះយើងអាចសន្និដ្ឋានបានប្រទេសកម្ពុជាសម័យបុរាណជាប្រទេសមានកងទ័ពជើងទឹកយ៉ាងខ្លាំងពូកែនិងមានពិធីវឹកវើនពិធីសមយុទ្ធកងទ័ពនេះជាប្រពៃណីជាប់រៀងរាល់ថ្ងៃហើយអាចសន្និដ្ឋានទៀតថាប្រទេសកម្ពុជាធ្វើពិធីបុណ្យអុំទូកនេះរៀងរហូតមកគឺជាប់ដំណរមកពីសមយុទ្ធក្នុងសម័យបុរាណចំពោះប្រវត្តិពិធីអអំបុកនិងសំពះព្រះខែតាមគម្ពីរបរមត្ថទីបនីអដ្ឋកថាចរិយាបិដកភាសាបាលីបានចែងថាព្រះបរមពោធិសត្វនៃយើងទ្រង់យោនយកកំណើតជាសោះបណ្ឌិតកំណើតជាទុនសាយនៅថ្ងៃពេញបរមីមួយសោះបណ្ឌិតបានអធិដ្ឋានអំបោះសុទ្ធសិលហើយឧទ្ទិសមៀងស្យជាទៀនបរមបារមីដើម្បីបំពេញពោធិសម្ភារឲ្យបានត្រាស់ដឹងជាព្រះពុទ្ធព្រះអិនទ្រង់ជ្រាបហេតុការនោះក៏ទ្រង់ក្រឡាខ្លួនជាព្រាហ្មណ៍ចាស់មកសុំមាមសាសបណ្ឌិតជាអាហារសាសបណ្ឌិតពោបានឲ្យព្រាហ្មណ៍ចាស់នោះបង្កាត់ភ្លើងភ្នក់
ហើយក្នុងពេលដែលភ្លើងកំពុងឆេះសន្ធោសន្ធៅសោះបណ្ឌិតក៏រលាក់ខ្លួន3ដងដើម្បីឲ្យសត្វល្អិតដែលជាប់នឹងរោមជ្រុះចេញរួចក៏លោតចូលទៅក្នុងភ្នក់ភ្លើងភ្លាមអស្ចារ្យណាស់ភ្លើងនោះពុំបានឆេះសោះបណ្ឌិតសោះអិនព្រាមបានស្ទុះទៅពោព្រះពោធិសត្វឡើងទៅដល់មណ្ឌលព្រះច័ន្ទហើយទ្រង់យកម្នាងសិលាគូរូបទុនសាយហើយអិនព្រាមអធិដ្ឋានថាសូមឲ្យរូបទុនសាយពោធិសត្វដែលខ្ញុំគូនេះនៅជាប់រហូតដល់ទីបំផុតដោយអនុភាពទានបារម្ភបារមីនៃព្រះពោធិសត្វផងនិងសេចក្តីអធិដ្ឋានរបស់ព្រះអង្គផងរូបទុនសាយក៏ឃើញប្រកតក្នុងមណ្ឌលព្រះច័ន្ទដរាបដល់សពថ្ងៃដោយជឿតាមរឿងនេះហើយបានជានៅវេលាយប់ពេញបរមីខែកដឹករៀងរាល់ឆ្នាំខ្មែរយើងយកនំចំណីមានអំបុកនិងចេកជាដើមមកបូជាព្រះច័ន្ទហៅថាពិធីសំពះព្រះខែអកអំបុក